Поэтому с самого начала... ដែលលោកពូទីនហៅថាក្រុមហ៊ុនយោធាឯកជនពាក់ព័ន្ធនឹងការបះបោរប្រដាប់អាវុធដែលប្រជាកាលពីថ្ងៃសៅរ៍មេដឹកនាំរុស្ស៊ីរូបនេះបាននិយាយតាមទូរទស្សន៍ថាពួកគេអាចចុះកិច្ចសន្យាជាមួយនឹងក្រសួងការពារជាតិរុស្ស៊ីឬភ្នាក់ងារសន្តិសុខផ្សេងទៀតត្រឡប់ទៅផ្ទះឬផ្លាស់ទៅប្រទេសបេឡារុសដែលនៅជិតខាង លោកពូទីនបាននិយាយនៅក្នុងសន្ទរកថារបស់លោកកាលពីល្ងាចថ្ងៃច័ន្ទភាគច្រើនលើលប់នៃយុទ្ធជននិងមេបញ្ជាការនៃក្រុមវ៉ាហ្គនី គឺជាអ្នកស្នេហាជាតិរុស្ស៊ីផងដែរដែលលះបង់ចំពោះប្រជាជននិងប្រទេសរបស់ពួកគេពួកគេបានបង្ហាញពីភាពក្លាហានរបស់ពួកគេនៅលើសមរភូមិលោកពូទីនបានមានប្រសាសន៍ថាអ្នករៀបចំការបះបោរបានទុកពួកគេនៅក្នុងទីងងឹតហើយព្យាយាមប្រើពួកគេប្រឆាំងនឹងបងប្អូនរបស់ពួកគេដោយប្រើអាវុធខណៈដែលបងប្អូនគេបានប្រកាសស្មើគ្នាប្រយុទ្ធដើម្បីជាប្រយោជន៍ដល់ប្រជាជាតិនិងអនាគតរបស់ខ្លួន មេដឹកនាំរុស្ស៊ីរូបនេះបានថ្លែងអំណរគុណដល់ទាហានមេបញ្ជាការវ៉ាហ្គនែដែលឈប់នៅជួយចុងក្រោយហើយមិនអនុញ្ញាតឲ្យការបង្ហូរឈាមដោយប្រយោលកាត់ឡើងនោះទេលោកពូទីនបានបន្ថែមថាការសន្យាដែលលោកបានផ្តល់នៅក្នុងពេលចចាដើម្បីដោះស្រាយវិបត្តិ